បាទសួស្តីសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងមកដល់តម្រុយឆ្នោតរបស់យើងថ្ងៃថ្មីទៀតហើយបាទហើយម្សិលមិញមានតែគេបានត្រូវខលដែរបាទហើយម្សិលមិញលេខយើងលេខអូអូលេខអូត្រូវដូចម៉ែហ្មងបាទជឿខ្ញុំជឿថាខ្ទង់កៅហ្នឹងគឺវាអញ្ចឹងព្រោះចំណាំឃើញអញ្ចឹងហ្មងខ្ទង់កៅឲ្យតែថាវាចេញហើយគឺដូចឃើញវារៀងចេញញឹកដល់មកទៀតហើយមកមែនខ្ទង់កៅនឹងសាហាវមែនបើកឆាកទាំងព្រឹកទៀតបានបើគិតទៅបាន600ដែរបាទហើយអញ្ចឹងយើងមើលលទ្ធផលម្សិលមិញទាំងអស់គ្នាចាំមើលម្សិលមិញមានលេខអីគេខ្លះបាទនេះលទ្ធផលម៉ោង10កាលពីម្សិលមិញចេញមកបើកឆាក9ហ្មង92 97 99អូយអេមហ្មងបាទនិយាយទៅខ្ទង់កៅចេញមកថាសាហាវបាទម្សិលមួយថ្ងៃនោះវាចេញមកច្រើនហើយហើយម្សិលមិញចេញមកថែមទៀតបាទតែយើងបានលេខអូយើងបានច្រើនបាទ3លេខវិញឃើញនៅក្នុងឡូប៉ុន្តែអត់បានត្រូវក្នុងឡូចេញច្រើនបាទហើយបើលេខ92វិញអូមានអ្នកគេចាប់92ឡូវិញ92ឡូ92 92 3ប៉ុសយកហ្មងនិយាយទៅគ្រាន់បើកឆាក់3ប៉ុសយកហ្មង92បាទអានឹងលទ្ធផលម៉ោង10នៅម៉ោង1ម៉ោង4នេះទៀតដូចនៅមានចេញកៅទៀតបាទហើយសម្រាប់ម៉ោង1ម៉ោង1យើងអត់ចេញកៅទេតែយើងចូលខ្ទង់20អឺប៉ុស A 88ប៉ុស B 23 86 26នឹងលទ្ធផលអឺពេលម៉ោង1លេខស្អាតតាលេខស្អាតលេខ88ហ្នឹងលេខជាពិសេសលេខ86នេះ86 68មានគេបានចូលបានច្រើនលេខម្សិលមិញកៅក៏កៅអត់សូវទេដោយសារអឺគេឃើញកៅចេញហើយច្រើនណាអញ្ចឹងគេអត់តាមកៅទៀតទេបានខ្ញុំម្នាក់ឯងខ្ញុំប្រាប់ហើយអាកៅហ្នឹងតែអញ្ចឹងតែវាមកហើយវាមកទៀតហ្មងតែបើវាបាត់ហើយគឺបាត់ឆឹងបាត់បាត់មកប្រាវអញ្ចឹងទៅมันមកភាសាទៀតអាខ្ទង់កៅហ្នឹងខ្ញុំអាហ្នឹងខ្ញុំចំណាំឃើញអញ្ចឹងហ្មងតែតែពុកម៉ែបងប្អូននឹងចំណាំឃើញមិនខ្ញុំដឹងដែរអញ្ចឹងណាយើងមានរបៀបចំណាំខុសៗគ្នាបាទហើយសម្រាប់ចូលម៉ោង4វិញបាទ99 99ចេញចេញដល់ហើយ99ម៉ោង10ក៏ចេញម៉ោង4ក៏ចេញ99 96តែ96តែលេខស្អាតទេណា92នេះទាំងព្រឹកបាទពេលព្រឹកក៏92ពេលល្ងាចម៉ោង4ក៏92អា99ក៏អញ្ចឹងម៉ោង4ក៏ចេញម៉ោង10ក៏ចេញហើយលេខឡូអេមពី3ដើមអេមហ្មងពី3ដើមលេខឡូហើយ299ទៀតពេលទៅចេញលេខជាន់ជាន់គ្នាច្រើនហ្មងអាខ្ទង់កៅនេះហើយអានេះអត់បាន7 8 9បងប្អូនអើយស្ដាយស្ដាយដល់ហើយបហោនេះ798មកអស់តោះហើយ7 8 9យើងហាន់ចេញយូរណា7 8 9ចេញក្នុងចង់និយាយក្នុងប៉ុស្តិ៍បើឡូចេញហើយហើយឡូអាសាឃើញទេឡូតែក្នុងប៉ុស្តិ៍អត់សូវឃើញខានខានចេញយូរឯក្នុងប៉ុស្តិ៍បាទហើយសម្រាប់ដល់ម៉ោង6វិញបាទយើងអឺយើងឃើញប៉ុស្តិ៍ A 32 59 83 87បាទ4 4 3ដើមចាប់ដើមខ្ញុំសង្ស័យប្រហែលជាអាចមកទៀត3អាលេខ3ដើមថ្ងៃស្អែកនឹងសង្ស័យមកទៀតមើលទៅព្រោះថាដូចឃើញរៀងមកជាប់ជាប់គ្នាហើយសង្ស័យវាមកមកទៀតទៅដល់វាចេញហើយ1 2 3អញ្ចឹងបាន4 5អញ្ចឹងទៅអស់ហើយវាមកមិនសូវច្រើនទេតែខ្ញុំឃើញដូចមកឃើញអាសាឃើញមកញឹកអញ្ចឹងដល់មកទៀតហើយមើលទៅបាទ B 73 C 23បដេយ៉ាងវិញ73 73 23 73អេអត់តហ្មងហើយ23គេ32 23ចឹងហ្មងបាទចឹងលទ្ធផលសូមវិញយើងឃើញអស់ហើយពុកម៉ែបងប្អូនបាទសង្ឃឹមថាមានអ្នកគេមានអ្នកត្រូវបានច្រើនហើយព្រោះលេខតម្រុយរបស់យើងក៏ត្រូវលេខអូសល្អគួរសមដែរបាទបើគិតទៅបាទអញ្ចឹងសម្រាប់តម្រុយឆ្នោតថ្ងៃថ្មីរបស់យើងបាទអញ្ចឹងយើងធ្វើតម្រុយឆ្នោតថ្ងៃថ្មីរបស់យើងវិញសម្រាប់ថ្ងៃនេះលេខតម្រុយឆ្នោតថ្ងៃថ្មីយើងបាទលេខតូចយើងមានលេខ07ហើយមួយទៀតគឺ85 32ហើយនឹង55នឹងសម្រាប់លេខតូចរបស់យើងហើយបើលេខធំវិញគឺមានលេខ181 075ហើយនឹង832បាទនឹងលេខធំយើងវិញថ្ងៃនេះហើយសង្ឃឹមថាពុកម៉ែបងប្អូនហេងហេងទាំងអស់គ្នាបើលេខអូសវិញខ្ញុំម៉ែខ្ទង់0ហើយ0អែនតាបាទដោយសារអីខ្ញុំឃើញ99ចេញជាងច្រើនអា99 0វ៉ែនតា01 10គុតហ្នឹងមានអារម្មណ៍ថាដូចបងប្អូនគ្នាអញ្ចឹងពួកហ្នឹងបាទប្រហែលក្រុមគ្នាគ្នាហ្នឹងឲ្យតែមកមួយហើយអាមួយទៀតចាប់ផ្ដើមមកឲ្យតែមកពីរហើយអាអ្នកទី3ទី4ហ្នឹងក៏មិនយូរដែរបាទ ថាខ្ញុំគិតថា0វ៉ែនតាចិត្តចេញហើយបាទអញ្ចឹងសង្ឃឹមថាតម្រុយឆ្នោតថ្ងៃថ្មីនេះបាទពុកម៉ែបងប្អូនយើងបានត្រូវភាគច្រើនបាទមិនអាចទាំងអស់គ្នាទេសង្ឃឹមមានភាគច្រើនបានត្រូវហើយសូមជូនពរហេងហេងពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយយើងនឹងជួបគ្នានៅពេល live ឆ្នោតបាទចង់សូមជម្រាបលា bye bye ចាំកុំភ្លេចជួយ like ជួយ subscribe ផងបាទ។